អូសុំជេរបលណាស់មែនទេមើលទៅដូចជាហត់ណាស់នេះមិនអីទេខ្ញុំអាចអង្គុយបានរបលប៉ុណ្ណាក៏មិនស្មាននឹងភាពស្មុគស្មាញដែរមានរឿងអីទៅគឺខ្ញុំស្មុគស្មាញខ្លាំងណាស់ដែរវិញឡានរបស់ខ្ញុំណាត្រូវម្ដាយចុងរបស់ខ្ញុំគេប្រាល្បិចយកទៅបាត់ហើយពេលនេះខ្ញុំគ្មានឡានជិះទេអូហើយចុះលប៉ារបស់រោគាត់បានដឹងរឿងនេះហ្នឹងដឹងតែគាត់កាន់ចឹងប្រពន្ធចុងរបស់គាត់ណាដែលវាដឹងទេខ្ញុំខូចចិត្តខ្លាំងណាស់តែចាក់ចិត្តសិនតើរស់ទៅចាំថារស់នឹងមានខ្ញុំម្នាក់ដែរខ្ញុំនឹងស្ម័គ្រចិត្តមើលថែរស់គ្រប់ពេលវេលាទាំងអស់ថ្ងៃនេះលោកប៉ារបស់រស់មិនយល់ពីរស់ក៏ប៉ុន្តែខ្ញុំជឿថាថ្ងៃក្រោយលោកប៉ារបស់រស់ប្រកបជាយល់ពីរស់ជាមិនខានតែពេលនេះខ្ញុំមិនត្រូវការឲ្យលោកប៉ាខ្ញុំយល់ពីខ្ញុំទេខ្ញុំរំភើបចិត្តខ្លាំងណាស់នៅពេលដែលបានស្ដាប់ពីលងលោមរបស់ដេវីតខ្ញុំមានអារម្មណ៍ថាខ្ញុំរកបានមនុស្សដែលយល់ចិត្តខ្ញុំហើយខ្ញុំនឹងស្ម័គ្រចិត្តធ្វើជាអ្នកយល់ចិត្តនិងលងលោមរស់ចិនិចណានៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់